តិចនិចថែទាំសម្រាប់អ្នកមានរថយន្តទុកចោលមិនសូវបើកបរមានរថយន្តផ្ទាល់ខ្លួនគឺងាយស្រួលអាចជិះបានគ្នាច្រើននិងធ្វើដំណើរផ្លូវឆ្ងាយមានសុវត្ថិភាពដែលស្ទើរតែគ្រប់ក្រុមគ្រួសារគឺមានរថយន្តខ្លួនឯងនៅផ្ទះមានគ្រួសារខ្លះមានរថយន្តប៉ុន្តែមិនសូវបានបើកបរទេច្រើនទុកចោលនៅផ្ទះពីព្រោះកន្លែងធ្វើការគឺនៅជិតរកស៊ីនៅផ្ទះឬធុញឬស្ទះចរាចរណ៍ក៏បង្ខំចិត្តជិះម៉ូតូទៅវិញទៅមកទុករថយន្តប្រើពេលមានបន្ទឿនធំឬមានធុរៈផ្សេងប៉ុណ្ណោះប៉ុន្តែក៏មិនគួរទុកវាចោលយូរពេកទេវាអាចមានបញ្ហាជាច្រើនជាមួយនឹងរថយន្តរបស់អ្នកដែលបានទុកចោលយូរបែបនេះដូចនេះគឺជារបៀបថែរក្សារថយន្តរបស់អ្នកឲ្យមានដំណើរការនៅពេលអ្នកត្រូវការវាម្ដងទៀត 1. ឧស្សាហ៍ដំណើរការឬបើកបរវាជារៀងរាល់ 3 ទៅ 4 ថ្ងៃម្ដងប្រសិនបើអ្នកមិនបើកបររថយន្តរបស់អ្នកញឹកញាប់ទេវាពិតជាអាចធ្វើឲ្យប៉ះពាល់ទៅដល់ថាមពលអាគុយរបស់រថយន្តរបស់អ្នកបានដោយសារវាមិនបានសាកបញ្ចុះអាគុយប្រសិនបើអ្នកមិនចាំបាច់បើកបរវាទៅណាទេយ៉ាងហោចណាស់ត្រូវបញ្ឆេះវាចោលពី 15 ទៅ 20 នាទីជារៀងរាល់ 3 ទៅ 4 ថ្ងៃម្ដងប៉ុន្តែការបើកបរវាប្រសើរជាងសម្រាប់ធ្វើការសាកអាគុយហើយការបើកបរអាចជួយឲ្យប្រព័ន្ធរបស់រថយន្តមិនមានបញ្ហាដូចជាប្រព័ន្ធហ្វ្រាំងជាដើម 2. ត្រួតពិនិត្យនិងរក្សាសម្បកកង់ឲ្យមានសម្ពាធខ្យល់ល្អសម្ពាធខ្យល់ក្នុងកង់នឹងធ្លាក់ចុះឬធូរខុសពីរថយន្តដែលឧស្សាហ៍ជិះតាមផ្លូវដែលវាកាត់សម្ពាធដោយសារកម្ដៅសម្បកកង់ដែលមានសម្ពាធខ្យល់ត្រឹមត្រូវគឺត្រូវបានរចនាឡើងដើម្បីទ្រទ្រង់ទម្ងន់របស់រថយន្តអ្នកអាចពិនិត្យសម្ពាធនិងរក្សាសម្បកកង់នៅកម្រិតដែលបានណែនាំទៅប្រភេទនៃសម្បកកង់នីមួយៗ 3. ពិនិត្យកម្រិតប្រេងម៉ាស៊ីនទោះបីជាអ្នកធ្វើការបើកបរតិចក៏ដោយក៏ប្រេងនៅតែអាចធ្លាក់ចុះដែរដែលពាក្យងាយយល់គឺខ្វះប្រេងម៉ាស៊ីនដែលតម្រូវឲ្យអ្នកថែមប្រេងម៉ាស៊ីនបញ្ចូលការពិនិត្យប្រេងម៉ាស៊ីនយ៉ាងហោចណាស់រៀងរាល់ 1,600 គីឡូម៉ែត្រសូម្បីតែរថយន្តថ្មីក៏អ្នកត្រូវតែត្រួតពិនិត្យប្រេងម៉ាស៊ីនឲ្យបានញឹកញាប់ដែរ 4. ផ្លាស់ប្ដូរប្រេងថ្មីបើទុកយូររកខែទោះបីជារថយន្តរបស់អ្នកមិនបានដំណើរការច្រើនក៏ដោយក៏ប្រេងម៉ាស៊ីនរថយន្តរបស់អ្នកនៅតែត្រូវការផ្លាស់ប្ដូរយូរទៅប្រេងនឹងអាចខូចទោះបីជាអ្នកមិនបើកបរច្រើនក៏ដោយវាអាស្រ័យទៅលើប្រភេទប្រេងដែលបានប្រើនិងក្រុមហ៊ុនផលិតរថយន្តដែលបានណែនាំឧទាហរណ៍ផ្លាស់ប្ដូរប្រេងរបស់អ្នកជារៀងរាល់ 3 ខែឬ 6,000 គីឡូម៉ែត្រ 5. រក្សារថយន្តឲ្យបានស្អាតល្អវាហាក់ដូចជារឿងធម្មតាប៉ុន្តែភាពកខ្វក់អាចបំផ្លាញផ្នែកជាច្រើននៃរថយន្តអ្នកត្រូវតែរក្សាបង្អួចឲ្យជិតនិងត្រូវប្រាកដថាសត្វល្អិតមិនបានចូលទៅក្នុងរថយន្តវាមានសារៈសំខាន់ណាស់ក្នុងការរក្សាមិនឲ្យធូលីចូលក្នុងរថយន្តរបស់អ្នក 6. រក្សាប្រេងឥន្ធនៈឲ្យពេញតាមដែលអាចធ្វើទៅបានវាអាចការពារការកកកំណរនៅក្នុងធុងប្រេងរថយន្តរបស់អ្នកដែលអាចបណ្ដាលឲ្យច្រេះហើយបណ្ដាលឲ្យខូចធុងប្រេងរថយន្តរបស់អ្នក